អាចខ្វះថ្លៃហារតីសូមសារភាពរៀមទូរស័ព្ទលើកយឺតក៏តូចិត្តក្រៃស្និទ្ធស្នាលដល់ធ្លាប់មិនចង់នឹងស្ដាប់ពាក្យឃ្លាតឡើយស្រីអង្វរគុំចិត្តអាប់ប្រីក៏ឡៃដោយក្ដីឃ្លាតប្រានតែសន្មតរុនធុតវិញ្ញាណចិត្តរៀមទុនភ្លៀមបៀមទុករៀងរៃបើជាការពិតដួងចិត្តបងត្រូវឃ្លាតថ្លៃជីវិតពិតរស់គ្មាននៃអ្វីបងពិតនឹងខ្សែមិនខានព្រុងស្នែភុំផានច្រានក៏ផាំងរតីភាក់ក្តីជូនថ្លៃគ្មាននៅឯហាមបានអរគុណវេលីអនដាលអោយជប់កលយានិមិត្តខិតទៅរួមប្រាឃ្លាតមួយជុំហ៊ានក៏ភ័យមិនអាចខ្វះថ្លៃហារតីសូមសារភាពរៀមទូរស័ព្ទលើកយឺតក៏តូចិត្តក្រៃស្និទ្ធស្នាលដល់ធ្លាប់មិនចង់នឹងស្ដាប់ពាក្យឃ្លាតឡើយស្រីអង្វរគុំចិត្តអាប់ប្រីក៏ឡៃដោយក្ដីឃ្លាតប្រានអ្វីតែឆ្កុំឆ្កងកូនលងនោះណារឹងស្យាប៉ុណាទៅអូនប្រកាន់បើអូនជូចត់ខាងក្រោតគុំយូកលយានបេះដូងគ្មានអូនមិនបាននឹងស័យចាក់ឋានហើយមុំព្រុងស្នែភុំផានច្រានក៏ផាំងរតីភាក់ក្តីជូនថ្លៃគ្មាននៅឯហាមបានអរគុណវេលីបណ្ដាលឲ្យជួបកលយាណនិមិត្តខិតទៅរួមប្រាលៀតមួយជុំហ៊ានក៏ភ័យមិនអាចខ្វះថ្លៃរៀមទូរស័ព្ទលើកយឺតក៏តូចចិត្តក្រៃស្និទ្ធស្នាលដល់ធ្លាប់មិនចង់នឹងស្ដាប់ពាក្យឃ្លាតឡើយស្រីអង្វរគុំចិត្តអាប់ប្រីក៏ឡៃដោយក្ដីឃ្លាតប្រាមិនអាចខ្វះថ្លៃរៀមទូរស័ព្ទលើកយឺតក៏តូចចិត្តក្រៃស្និទ្ធស្នាលដល់ធ្លាប់មិនចង់
ងកនឡងនោះណារឿង